ចាអញ្ចឹងសម្រាប់ការចាក់នេះគឺខ្ញុំប្រើអំបោះ3ពណ៌នេះណាហើយនៅក្នុងនោះគឺយើងត្រូវការរកកម្មពណ៌ខ្មៅមកចំនួន2គ្រាប់ណាបន្ទាប់មកយើងត្រូវមានម្ជុលដើម្បីយើងទេ1ក្ត្រៃហើយនឹងម្ជុលសម្រាប់ម្ជុលនេះដែរគឺខ្ញុំប្រើលេខ5ឬ0ណាបងប្អូនអូខេអញ្ចឹងនៅក្នុងការចាប់ផ្ដើមគឺយើងត្រូវធ្វើចំណុចចាប់ផ្ដើម1បន្ទាប់មកគឺយើងត្រូវចាក់កន្ទុយកណ្ដាលចំនួន25ណា1 2 3 4 5 6បន្ទាប់ពីបាន25ហើយគឺយើងត្រូវចាក់ត្រឡប់មកវិញពាន់បោះមកប៉ុន្តែគឺយើងចាក់នៅរុនទី3ណានេះរុនទី1ទី2និងទី3អញ្ចឹងគឺយើងពាន់បោះមកហើយយើងចាក់នៅរុនទី3ណា1 2 3អញ្ចឹងនៅក្នុងរុនទី3នេះយើងសោកទៅហើយយើងចាក់អង្គរវងចាបន្ទាប់នេះគឺយើងចាក់បន្ទាប់ទៀតណាអញ្ចឹងនៅក្នុងមរុននោះគឺបងប្អូនត្រូវចាក់ចំនួន1មរុនគឺយើងត្រូវចាក់បង្គោលរង្វង់ចំនួន1អញ្ចឹងគឺបងប្អូនចាក់រហូតមិនអស់ហើយចុងនេះណាលើកឡើងតែរុនខាងចុងទីនេះចុងខាងក្រោយគេនេះគឺយើងចាក់ចំនួន3ណាអញ្ចឹងនៅក្នុងរុនតែ1ហ្នឹងគឺយើងចាក់បង្គោលរង្វង់ចំនួន3 1 2 3បន្ទាប់មកសម្រាប់រុននេះគឺយើងចាក់មរុនមួយដូចគ្នាណាអូខេអញ្ចឹងនេះរុនចុងក្រោយគេនឹងចាក់ចំនួន3ចឹងយើងចាក់ត្រឡប់មកវិញយើងចាក់រុននេះណាអញ្ចឹងសម្រាប់អំបោះនេះគឺយើងទាញអមពីខាងក្រោយមកអ្នកចឹងបងប្អូនអស់គ្នាបន្តចាក់រហូតមកដល់កន្លែងនេះលើកលែងតែចុងក្រោយគេនេះមួយណាអញ្ចឹងសម្រាប់រុនខាងចុងនេះដែលសារពីមុនពេលខ្ញុំចាប់ផ្ដើមនេះខ្ញុំចាក់បានចំនួន1អញ្ចឹងគឺខ្ញុំត្រូវចាក់ថែមចំនួន2ទៀតចូលទៅក្នុងនឹងណាអញ្ចឹងយើងសុកចាក់ចូលកន្លែងរុននឹងមក1 2បន្ទាប់មកគឺយើងធ្វើការភ្ជាប់ណានេះយើងមើលកន្លែងនេះមកគឺយើងធ្វើការភ្ជាប់នេះនៅពេលដែលយើងចាក់ហើយសម្រាប់ជុំទី1គឺវាមានរូបរាងបែបនេះណាហើយតទៅសម្រាប់ជុំទី2ណាសម្រាប់ជុំទី2រហូតដល់ជុំទី13គឺនៅក្នុងមរុនហ្នឹងគឺយើងចាក់មកគោរវងចំនួន1មកគោរវងចំនួន1រហូតយើងចាក់រហូតដល់ជុំទី13ណាអញ្ចឹងនៅក្នុងហ្នឹងគឺយើងទទួលកណ្ដាលចំនួន2មកហើយនៅក្នុងមរុនដដែលហ្នឹងគឺយើងចាក់ចំនួន1មកបន្ទាប់មករុនបន្ទាប់នេះគឺយើងចាក់ចំនួន1រំតបនេះគឺយើងចាក់ចំនួន1តែជាមេថានៅក្នុងរុនយើងចាក់ចំនួន1ឥឡូវយើងចាក់អង្គររវងហ្នឹងរុន1រុន1បងប្អូនឥឡូវនេះគឺខ្ញុំចាក់ម្ដងជុំទី13ហ្នឹងណា1 2 3 4 5 6 7 8 9 10 11 12 13អញ្ចឹងឥឡូវនេះគឺយើងត្រូវបិទជុំហីអញ្ចឹងដើម្បីយើងឡើងទៅជុំបន្ទាប់នេះគឺទៅបងប្អូនត្រូវកត់ទុយកណ្ដាលចំនួន3ណា1 2 3បន្ទាប់មកគឺរំលងរុននេះ1ហើយយើងចាក់នៅរុនបន្ទាប់តែសម្រាប់រុនបន្ទាប់នេះគឺយើង slip stitch ណាចាយើងធ្វើបែបនេះ1 2 3បន្ទាប់យើងរំលងរុននេះ1ហើយយើងមក slip stitch នៅរុនបន្ទាប់អញ្ចឹងយើងកត់ទុយកណ្ដាលចំនួន3 2 3យើងរំលងរុននេះ1ហើយយើងមក slip stitch នៅរុនបន្ទាប់អញ្ចឹងអូនេះវានៅប្រឡោះមួយកន្លែងនេះអញ្ចឹងគឺយើងកត់ទុយកណ្ដាលចំនួន3ទៀតមកបន្ទាប់មកយើង skip កន្លែងនេះមកយើងមកចាក់ភ្ជាប់កន្លែងនេះតែម្ដងណាកន្លែងដែលយើងបានចាប់ឆ្អាងអញ្ចឹងនៅពេលដែលយើងចាក់មកដល់ខាងចុងនេះគឺយើងមកដល់កន្លែងចុងក្រោយគេណាអញ្ចឹងយើងកត់ទុយកណ្ដាលចំនួន3នឹងទៀតមកហើយនៅក្នុងរុនហ្នឹងគឺយើង slip stitch ចំនួន1មកបន្ទាប់មកគឺយើងធ្វើការកាត់អំបោះឲ្យបងប្អូនអ្នកពួកទីងវាតាមមកមុនណាយើងទីងវាតាមមកបន្ទាប់គឺយើងបងប្អូនអស់នេះជួយរមជុលមួយណាដើម្បីយើងនេះយើងដេរទៀតជាប់អញ្ចឹងយើងចាក់វាមកណានេះគឺមានរូបរាងបែបនេះ